បងមានបីអើយបើចាប់ផ្ដើមក្តៅសាច់បងប្អូនយើងសូមសម្លេងលើកទៅចិត្ត1របស់អើយបាទធាក់1របស់បាទមានមីមានមីញ៉ែចៃកំងដាក់ចូលតាញ់តាញ់តាត់ឆ្វេងលើកជើងបាំងធាក់ឆ្វេងសងទៅវិញពីបាទមានមីអាលោតចូលអេឡង់ហើយក៏ចាក់ជើងក្រោមមួយសិនកំងដាក់ចូលសឹមសឹមបាទកំង22ឆ្នាំមានមីទៅតែ18ឆ្នាំបាទជ្រុំជើងសែជ្រុំជើងសែហើយក៏តាត់ចូលអាយ៉ាបាទអឺបាទបងក្បាច់គុណទេពីដូនតាខ្ញុំបានខ្លាំងខ្លាតតាំងសិទ្ធិស្មារតីមុខមុនប្រយុទ្ធបាល់ភ្លើងខ្ញុំសិទ្ធិការពារទឹកដីក្រោយទៅពីផ្ដល់នៅលក្ខន្តិកៈដល់កីឡាករទាំងពីរក៏អរគុណសាជាថ្មីទៅដល់ឡើងបើបង្ហាញជាសញ្ញាទៅដល់កីឡាករទាំងពីរឲ្យធ្វើការប្រកួតបាទគូអំបោះឆៅការប្រកួតលក្ខន្តិកៈត្រឹមតែ3ទឹកបាទក៏ប៉ុន្តែអំបោះឆៅនេះគឺមិនសូវជាចប់ចុងចប់ដើមប្រមាណទេបាទតួយ៉ាងដូចជាគូមួយបងប្អូនបានទស្សនាស្រាប់បាទកពូកពោអ្នកទាំង3នៅលើសម្ពាធនេះទាំងលោកគ្រូផាត់ស្ដានេះក៏តែប្រហែលគ្នាបាទញាក់មួយសិនបាទទាត់អូយបាទដាំកាត់ឡោណាពីអ្នកប្រទីមានជ័យបាទដើរចូលទៅទាត់ឆ្វេងពីមានមីជ័យកំហុងដើរចូលបាទជ័យកំហុងចុងក្រោយចាញ់កីឡាកររលកក្រោយចឹងថ្ងៃនេះគាត់បាទចង់ប្រកួតឲ្យបានល្អដើម្បីស្ដារប្រជាប្រិយភាពមកវិញបាទជ័យកំហុងដើរចូលតិចតិចបាទរវងប្រច័នឆ្វេងស្ដាំឆ្វេងស្ដាំបាទឲ្យដើរចូលទៅបន្តទៀតញាក់ជាយាញាក់ញាក់ឲ្យកំតោកសិនតែតូចណែចាក់ជើងក្រោយមួយរបស់មានមីបាទដើរចូលតាត់ឆ្វេងកាត់របស់មានមីបន្តទៀតជ័យកំហុងបាទផាត់ឆ្វេងផាត់ឆ្វេងហើយក៏ធាក់ឆ្វេងមកជើងចូលពេញដាំត្រង់ណាបាទឆ្ងាញ់មែនតើអូយមកដៃមកជើងបាទបាទតាត់ច្រាស់គ្នាកងស្មងបាទនៅសម្លឹងមើលគ្នាសិនបាទដើរត្រង់ចូលប្រឡោះគុំដូចគ្នាបាទអ្នករុំរបស់ឆៅនេះក៏ថាបើសិនជាអត់ធ្លាប់ក៏បាក់ដែរបើថាគុំទៅរៀងអត់សូវចិត្តមុខដូចជាការប្រើកងបាទដៃឆ្វេងធាក់ឆ្វេងមួយទៀតរបស់មានមីបាទអូយបាទមកដៃម៉ាំងបើស្គៀមបាទក៏ប៉ុន្តែអឺជ័យកំងថាអត់អីជ័យកំងបើដៃដល់ណូប្រូប្លឹមប៉ុណ្ណឹងបាទកណ្ដាប់ដៃមួយទៀតរបស់មានមីចូលថងសុក
បាទកណ្ដាប់ដៃ3ដៃជាប់គ្នាទាត់ឆ្វេងកាត់របស់មានមិនអើយបាទចាប់ផ្ដើមក្តៅសាច់បងប្អូនយើងសូមសម្លេងលើកទៅចិត្ត1របស់អើយបាទធាក់1របស់បាទមានមិនមានមិនញ៉ែចៃកំងដាច់ចូលតិចតិចទាត់ឆ្វេងលើកជើងបាំងធាក់ឆ្វេងសងទៅវិញពីបាទមានមិនអើលោតចូលអេឡង់ហើយក៏ចាក់ជើងក្រោមមួយសិនកំងដាច់ចូលសឹមសឹមបាទកំង22ឆ្នាំមានមិនទៅតែ18ឆ្នាំបាទជ្រុំជើងសែជ្រុំជើងសែហើយក៏ទាត់ចូលអាយ៉ាបាទអឺបាទអមាត់របស់ចៃកំងនេះដូចជាមានរៀងឈាមទៅសក់មករឹមរឹមបាទដើរចូលទៅម៉ាំងស្ដាំមួយអាយ៉ាបាទអូយកុសល1 2 3 3 4 4 5 6 7 8បន្តការប្រកួតអូយបន្តការប្រកួតបាទចង្វាក់កាត់ដបៃមិញរបស់ចៃកំងស្អាតណាស់បាទតែចៃកំងលឺខ្ញុំថាចៃកំងមានឈាមលេចធ្ងន់តែម្ដងបាទធាក់មួយរបស់កំងកណ្ដាប់ដៃរបស់បាទមានមីធាក់មួយទៀតកណ្ដាប់ដៃទៅមកពីបណ្ដៃជាប់គ្នាបងប្អូនយើងហូរមួយទៀតមកបាទបាទចូលទៅបាទចៃកំងព្យាយាមផ្ដាច់ប៉ុន្តែបាយផ្ដាច់មិនបានទេសល់តែ3វិនាទីសល់តែ3វិនាទីចប់អរគុណច្រើនទឹកទី2បាទតាត់ឆ្វេងរបស់មានមីលោកកណ្ដាប់ដៃឆ្វេងមានមីធាក់ឆ្វេងរបស់មានមីមួយដៃឆ្វេងរបស់កំហុងមួយដៃឆ្វេងតាត់ក្រោមរបស់ជ័យកំហុងបង្គោលក្រហមតាត់ស្ដាប់របស់មានមីតាត់ឆ្វេងមានមីបាទមួយដៃឆ្វេងស្ដាប់របស់ជ័យកំហុងបង្គោលក្រហមធាក់ឆ្វេងសងរបស់មានមីបង្កើខៀវមួយដៃឆ្វេងរបស់មានមីបាទលោកផាសូដាក៏ចាប់បំបីទស្សនាជីបន្តតតស្ដាប់របស់មានមីមួយដៃឆ្វេងរបស់ចៃកំងមួយដៃឆ្វេងមានមីតតឆ្វេងរបស់មានមីបាទបដូរកណ្ដាប់ដៃគ្នាមួយដៃស្ដាប់មានមីអីយ៉ាចូលទឹកពីមួយដៃស្ដាប់ឆ្វេងមានមីឆ្វេងស្ដាប់សោទៅវិញរបស់ចៃកំងបដូរកណ្ដាប់ដៃគ្នាឆ្វេងស្ដាប់ឆ្វេងស្ដាប់របស់មានមីកណ្ដាប់ដៃបាទលោកសងតាត់ឆ្វេងរបស់មានមីចៃកំងដើរចូលកណ្ដាប់ដៃស្ដាប់សងកណ្ដាប់ដៃស្ដាប់មកវិញរបស់មានមីធាក់ឆ្វេងមានមីមួយដៃឆ្វេងស្ដាប់របស់ចៃកំងបង្គោលក្រមតាត់ឆ្វេងមានមីធាក់ឆ្វេងចៃកំងធាក់ឆ្វេងរបស់មានមីចៃកំងក៏កំពុងតែស្រេស្រង់មានមីក៏កំពុងតែប្រយ័ត្នប្រយែងបាទឆ្វេងតាត់ក្រោមរបស់ចៃកំងមួយដៃស្ដាប់តាត់ឆ្វេងរបស់មានមីធាក់ឆ្វេងមានមីមួយដៃឆ្វេងតាត់ក្រោមរបស់ជ័យកំហុងតាត់ឆ្វេងរបស់មានមីតាត់ឆ្វេងជ័យកំហុងមួយដៃស្ដាប់មានមីមួយដៃស្ដាប់សងរបស់ជ័យកំហុងធាក់ឆ្វេងជ័យកំហុងមួយដៃស្ដាប់តាត់ឆ្វេងរបស់មានមីតាមួយដៃឆ្វេងរបស់មានមីមួយដៃឆ្វេងរបស់មានមីលោកអញ្ញាកណ្ដាលក៏បំបីអរគុណច្រើនសូមសំលេងហូមួយបងប្អូនបាទតនាជីវតតតស្ដាប់របស់ជ័យកំងតតឆ្វេងមានមីមួយដៃឆ្វេងថែមស្ដាប់របស់មានមីមួយដៃឆ្វេងសងតតស្ដាប់របស់ជ័យកំងដូររន្ទះជើងគ្នាបាទបាទតនាជីវតធាក់ឆ្វេងរបស់ជ័យកំងធាក់ឆ្វេងរបស់មានមីមួយដៃឆ្វេងតាត់ក្រោមមានមីមួយដៃឆ្វេងសងរបស់មានមីជង្គង់របស់ជ័យកំហុង
បាទទស្សនាជាបន្តវិញតាមឆ្វេងតាមសំរងឲ្យពីមានមីបាទលោកអញ្ញាកដាលក៏ចាប់បំបែមួយដៃស្ដាំរបស់ជ័យកំហុងអ្នកឆ្វេងរបស់មានមីអ្នកឆ្វេងរបស់ជ័យកំហុងមួយដៃឆ្វេងមានមីអត់ឆ្វេងដល់ជ័យកំហុងទាត់ក្រៅពីមានមីបាទមួយដៃឆ្វេងរបស់ជ័យកំហុងទាត់ស្ដាំរបស់ជ័យកំហុងទាត់ស្ដាំជ័យកំហុងមួយដៃស្ដាំមានមីបាទអាយ៉ាមានមីលើកនេះមកក៏មិនធម្មតាអ្នកឆ្វេងរបស់ជ័យកំហុងមួយដៃឆ្វេងរបស់មានមីមួយដៃឆ្វេងស្ដាំរបស់ជ័យកំហុងឆ្វេងស្ដាំឆ្វេងស្ដាំរបស់មានមីបកគៀវបាទក្តៅមិនសិនដូចគ្នាឈឺដូចគ្នាហើយមួយដៃឆ្វេងរបស់ជ័យកំហុងតាត់ស្ដាំពីជ័យកំហុងបាទចូលចាប់ជុំគុំជ័យកំហុងលោកផាតសូដាក៏បបែកតតក្រោបជ័យកំហុងតតស្ដាំរបស់មានមីអ្នកឆ្វេងរបស់ជ័យកំហុងមួយដៃស្ដាំរបស់មានមីមួយដៃស្ដាំជ័យកំហុងតតឆ្វេងរបស់មានមីធាក់ឆ្វេងមានមីមួយដៃឆ្វេងរបស់ជ័យកំហុងតតឆ្វេងរបស់មានមីឆ្វេងស្ដាំក្តាប់ដៃរបស់មានមីតតឆ្វេងរបស់ជ័យកំហុងបាទត្រូវដូចគ្នាជឺដូចគ្នាតទី3សូមសំលេងហោមួយទៀតបងប្អូនបាទតតក្រោបរបស់ជ័យកំហុងធាក់ឆ្វេងមួយសិនរបស់ជ័យកំហុងរុញជែងមានបីដាចូលវិញម្ដងទល់ដៃចាប់គ្រាជង្គង់មានបីលោកផាសដាក៏បបែបាទជាបន្តទស្សនាការប្រកួតជាបន្តទៀតពាក់កណ្ដាលផ្លូវទឹកទី3បាទបដូរកណ្ដាលផ្ដាច់គ្នាជង្គង់របស់មានបីបាទលោកអញ្ញាកណ្ដាលលោកគ្រូផាសដាចាប់បបែបាទតើចូលទៅបាទតាត់កាត់បោះជង្គង់ស្ដាំបាទជង្គង់តូនមេឃរបស់មានបីកណ្ដាប់ដៃដូរគ្នាទៅមកបាទមានបីត្រូវតខំតិចប្រសើរទឹកមួយបាទរាប់8ភាសាចាប់បានចាក់ជង្គង់ស្ដាំមួយលោកអញ្ញាកណ្ដាផាត់ស្ដាំបបាយជាបន្តទៀតបាទអញ្ចឹងមុននេះទឹកប្រាក់ម្នាក់50ម៉ឺនហើយជម្រាបម្ដងទៀតប្រឹងប្រែងអ្នកដែលឈ្នះឧបត្ថម្ភបន្ថែម50ម៉ឺនរៀលអ្នកអុកញ៉ាវសំអាងវឌ្ឍនៈនិងអាដាមកុំវុធីឧបត្ថម្ភបន្ថែមសម្រាប់អ្នកឈ្នះ50ម៉ឺនរៀលវិលីបាទបាទអរគុណច្រើនអញ្ចឹងមានន័យថាគ្រូនេះអ្នកដែលឈ្នះគឺទទួលបានទឹកប្រាក់1លានរៀលអ្នកដែលចាញ់គឺទទួលបានទឹកប្រាក់50ម៉ឺនរៀលជាបន្តអសនបាទតើចូលបាទធាក់ទល់ពីអមមានមីច្រត់អីសីសំវិញបាទទាត់ជើងឆ្វេងរបស់បាទកំហុងជុំកងស្ដាំរបស់កំហុងបាទនៅសល់30វិនាទីចុងក្រោយបាទបច្ចេកអស់ត្មមមកបងប្អូនយើងកំពុងចាំហូអូយបាទបាទជើងរះធាក់ពេញមកបាទទាត់ឆ្វេងរបស់មានមីបាទកណ្ដាប់ដៃចូលបាទធៀបពីដៃរបស់មានមីជ័យកំហុងក៏ទាត់ឆ្វេងសងទៅវិញបាទតលាក់ពធូអារម្មណ៍មកដាច់សិនបាទ10វិនាទី10វិនាទីកណ្ដាប់ដៃរបស់មានមីបាទអបាទវាពីចំហៀងហើយក៏កណ្ដាប់ដៃមួយទៀតទាត់ស្ដាំរបស់បាទជ័យកំហុងកណ្ដាប់ដៃរបស់មានមីទី3បាទផ្លូវការ2បាទគណៈកម្មការរៀបចំការប្រកួតរបស់យើងគូនីលទ្ធផលបានទៅគូនីស្មើគ្នាបាទគូនីស្មើគ្នាបាទអញ្ចឹងមុននេះណាបងប្អូនបាទឥឡូវទឹកប្រាក់ឧបត្ថម្ភបន្ថែមនឹងត្រូវចែកជា2ណាបាទបាទអញ្ចឹងគូនេះគឺ
បាទមកលៀន50000ចែកជា2គឺម្នាក់75000ឥឡូវខ្ញុំទទួលបានដំណឹងបាទគឺទឹកប្រាក់គឺចែកទៅមិនឲ្យស្មើគ្នាជា2បាទគឺដោយសារអ្នកទាំងពីរហ្នឹងគឺវ័យល្អដូចគ្នាបាទបាទអរគុណច្រើនបាទបាទហើយឥឡូវកីឡាករទាំងពីរកំពុងតែឡើងទៅកានវេទិកាកិត្តិយសដើម្បីទទួលប្រាក់ឧបត្ថម្ភពីគណៈអធិបតីបាទគឺអាយដាមខំពុទ្ធីនិងអ្នកអង្គញាសំអាងវឌ្ឍនៈបាទអញ្ចឹងកីឡាករក្រោយក្រោយទៀតឲ្យតែជក់ចិត្តបែបនេះបាទគឺប្រកាសជាបានដែរហើយកុំតាន់ដល់អស់សង្ឃឹមបាទហេតុជាកីឡា Reactive ជីវិតកាន់តែរីករាយកាន់តែរស់រវើកហេតុជាបើកម្លាំងគ្រុឌតទៅយកធម្មពលជាមួយគ្រុឌ